វៀតណាមវាជួអាសម័យហ្នឹងវាអត់ត្រូវគ្នានោះវាចូលក្នុងលាងនេះលាងភ្នំជីវហ្នឹងដល់ពេលអញ្ចឹងយកកជីវទៅទៅហូបអូងាប់អស់យកកជីវហ្នឹងទៅហូបបាទយកកជីវមកមកយកទៅហូបបាទបាទវៀតណាមហ្នឹងពូវៀតណាមបាទបាទងាប់ទៅអស់យកកជីវទៅហូបងាប់ទៅអស់បាទងាប់ទៅអស់ងាប់កជីវឬងាប់ងាប់មនុស្សតែយកកជីវពីហ្នឹងយកទៅហូបងាប់វៀតណាមហ្នឹងបាទងាប់វៀតណាមតាំងពីសម័យណាទេណោះយេសម័យយូរសម័យកាលយើងអត់ត្រូវគ្នាណាបាទដៃបងអូនអស់គ្នាថ្ងៃនេះខ្ញុំនាំពូពូទៅលេងអាងទៅមើលចានបុរាណបងអូនអស់គ្នាទៅផ្លូវណាកូនតាមផ្លូវនេះអូទៅផ្លូវហ្នឹងវិញបាទមកតោះតោះពូដើមមុនពូដើមមុនពូដើមមុនទៅនេះបាទកូនតោះមកបងប្អូនយើងទៅជាមួយនឹងអាប្លក់ចយលើដោឈ្មោះហើយអត់មានឈ្មោះអត់ឯងផងទេគឺអាប្លក់ចយដាញ់ឯងថាដាញ់ហ្នឹងចាំចាំមកចាំទៅដល់ឡោកឡើងដែរឡោកឡើងទៅចោលមកមកមកជួឡើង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 ទៅទៅទៅនោះមកហើយឡើងដល់ត្រៃអូនឡើងទៅនោះដល់ត្រៃឡើងហើយអាងនឹងមួយអូនតែនៅសាស្ត្រាយើងហៅមេអាងមេអាងហ៎មកគេមិនទៅចោលខ្លួនឯងមកហូយដល់អាងហើយហងអើយដល់អាហើយនេះគេហៅដើមអីកូនតែកាន់ជិះចុះដែរមិនតន់ទៅណាប្រញាប់ទៅណាច្រៃហ៎ច្រៃអូចៅសុំកាច់នេះមួយវាញ៉ិតពេកទៀតនេះយើងទៅកែវកាន់អីអីហៅមកណាមើលយ៉ាប់យ៉ៃណាកូនអូខេមកពូតំនពូតំនមកយើងមានសាយយើងចង់ទៅផលជាអរងអីមកដាក់ឥឡូវនេះមកអឺមកពូតៃទូអាហ្នឹងមានកន្លងដល់យើងកូនជំរាបសួរពុកម៉ែបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសហើយជំរាបសួរបងជំរាបសួរមួយ
អង្គុយលែងនេះមកហួយអីចាំមកដែរនេះក្បាលនេះមកនឹងតាំងមកហួយបងប្អូនថ្ងៃនេះយើងធ្វើដំណើរឡើងមកលើភ្នំហើយគោលដៅរបស់យើងគឺយើងចូលក្នុងលាអាងបាទហ្នឹងហួយលាអាងជ្រៅបងប្អូនឃើញនេះបងវិលបាទបាទឃើញនេះគឺលាអាងធំណាលាអាងធំហើយជ្រៅលាអាងធំហើយជ្រៅទៀតបាទជ្រៅទៀតហើយយើងកំពុងតែរកវិធីដើម្បីចុះទៅបាទបងបាទតែសារតែនៅក្នុងលាអាងនេះអាចកំបាំងខ្លាំងបាទបងបាទជ្រៅខ្លាំងជ្រៅខ្លាំងចុះពីលើនេះទៅចេញមកខាងទៀតបាទបាទវាច្រកចេញច្រើក្នុងលាអាងហ្នឹងប៉ុន្តែការដែលមកដល់កន្លែងនេះគឺយើងសុំតែសុខទេសុំតែសុខសុំតែសេចក្តីសុខសេចក្តីចម្រើនហើយការចូលមកនេះគឺមិនមានគោលដៅនៅក្នុងការរុះរើឬក៏យករបស់អីរញ៉េញ៉ាយទេបាទអញ្ចឹងណាបាទយើងមកធម្មតាហ្នឹងហើយបើនិយាយភាសាមួយថាយើងមកលេងព្រៃលេងភ្នំលេងភ្នំចូលលាអាងលេងមើលតែវាមានប្លែកអីអញ្ចឹងណាបាទប៉ុន្តែលាអាងនេះបើយើងនិយាយនេះនិយាយក្នុងភាសាស្មោះត្រង់ហ៎បងបាទបាទមិនមែននិយាយនៅក្នុងភាសាប្រមាថមើលងាយអីទេបាទបាទអឺនៅពេលខ្ញុំចាំពេលមួយបងប្រុសម្នាក់គាត់ប្រាប់ខ្ញុំថាកុំសើចូលលាអាងហ្នឹងបាទបាទតែសារតែលាអាងហ្នឹងមានបើនិយាយឲ្យចំមកណាបាទបាទមានរែងសេណាឆ្វេងស្ដាំនៅក្នុងភ្នំគេនៅក្នុងភ្នំការពារភ្នំហ្នឹងបាទហើយធំធំបាទធំធំអាហ្នឹងគេធ្លាប់ឃើញអញ្ចឹងមែនទេបងនិយាយទៅអ្នកស្រុកគេថាឃើញគេឃើញបាទអ្នកខ្លះគេឃើញអ្នកខ្លះគេអត់ឃើញអញ្ចឹងណាគេសារឃើញបាទគេសារឃើញធំហ្នឹងធំហ៎បាទតែប៉ិនផ្លូវដែរអេអាហ្នឹងមានប៉ិនផ្លូវទេធំជាងផ្លូវទៀតអញ្ចឹងបាទធំជាងផ្លូវមនុស្សនិយាយទៅគេថាប៉ិនដើមដងយើងនៅក្នុងនេះបាទប៉ិនដើមដងយើងហើយខ្មៅព្រិចអូមកគូបាទនៅក្នុងលាអាងហ្នឹងបាទបាទអញ្ចឹងណាប៉ុន្តែនេះជារបស់លោកតាម្ចាស់ស្រុកមុខម្ចាស់ដីដែលលោកថែរក្សានៅទីនេះទេឯងបងសានៅកន្លែងភ្នំហ្នឹងក្នុងលាអាងភ្នំហ្នឹងគេអត់មានមកបៀតបៀនអីយើងមកធ្វើអីយើងទេបាទតែគេឃើញដូចយើងឃើញចាយដនអីចឹងណាហ្នឹងអ្នកដែលមកឃើញហ្នឹងគេអាចមកដើម្បីបាញ់កាជៀវឬក៏ប៉ុនប៉ងយកស្អីដែរបងណាគេនិយាយទៅគេមកកាប់យកអាចកាជៀវអាចអីណាអញ្ចឹងបាទកាប់អាចកាជៀវកាប់អីខ្លះពីប៉ុនប៉ងយកកាជៀវអីនិយាយរឿងកាជៀវនោះទៀតអឺការសម័យសង្គ្រាមបងប្អូនវៀតណាមអឺពួកវៀតណាមវាជួអាសម័យហ្នឹងវាអត់ត្រូវគ្នានោះវាចូលក្នុងលាអាងនេះលាអាងភ្នំកាជៀវហ្នឹងដល់ពេលអញ្ចឹងយកកាជៀវទៅហូបអូងាប់អស់យកកាជៀវហ្នឹងទៅហូបបាទយកកាជៀវមកយកទៅហូបបាទបាទពួកវៀតណាមហ្នឹងពួកវៀតណាមបាទបាទងាប់ទៅអស់យកកាជៀវទៅហូបងាប់ទៅអស់បាទងាប់ទៅអស់ងាប់កាជៀវឬងាប់អីងាប់មនុស្សដែលយកកាជៀវពីហ្នឹងយកទៅហូបងាប់វៀតណាមហ្នឹងបាទងាប់វៀតណាមតាំងពីសម័យណាទេណោះនិយាយសម័យយូរសម័យកាលយើងអត់ត្រូវគ្នាណាបាទបាទនឹងនិយាយចឹងបងហ៊ានចុះហ៎បងខ្ញុំហ៊ានចុះទៅបងមានអីយើងចុះទៅវាយើងគាត់ទៅចុះទៅចង់មើលតើក្នុងលាអាងហ្នឹងវាមានអីវាប្លែកមិនមិនចឹងណាបងបងមើលទៅដូចមានផ្លូវទៅនោះទៀតមានលាអាងមកចាក់តលិចចាក់តកោច្រើនណាលាអាងហ្នឹងថាច្រើនណាមានអាហ្នឹងណាដៃខ្លះមានអាចិតចឹងអីកូនឯងធ្លាប់ចូលអីកូនធ្លាប់ធ្លាប់ចូលម៉ានដងអាពេលនោះបងខ្ញុំគាត់ចូលតាមច្រកនោះទៅដល់ចូលលាអាងមកវាផ្លូវឡើងវិញច្រកតាមនោះទៅទៅតាមនោះវិញទៅចេញផ្សេងចេញផ្សេងទៀតអឺបើតាមព្រះគ្រូចារិកាវត្តលងរៀបលោកធ្លាប់ប្រាប់ខ្ញុំថាអឺធ្លាប់លើនីតិណាណាដល់តែលោកធ្លាប់និមន្តចូលអត់ទេប៉ុន្តែលោកធ្លាប់មានចារិកាថានៅនេះលាអាងនេះចេញទៅដល់ថៃអូចាញ់ខ្ញុំលើមានថាដែរបើខ្ញុំវាអត់ចាប់អារម្មណ៍តែមិនដឹងម៉េចទៅតាមប្រឡោះណាប្រឡោះណីអានេះគេនិយាយចឹងមែនទេហ
ហើយល្អនេះគឺមានដេសាតែមានអ្នកថែរសាបើយើងនិយាយតែម៉ាត់ទៅថាស្ដាច់ពោះបាទបាទថែរសាហើយខ្ញុំនឹងទៅបញ្ជាន់រូបលោកតាអគីណេតមើលទៀតបាទបាទខ្ញុំមកនេះมันមានគោលដៅស្កឹះស្គៀលអីចង់ដឹងអីទេព្រោះកន្លែងនេះកន្លែងវត្ថុស័ក្តិសិទ្ធិកន្លែងទេវតាដែលលោកថែរសាមានយុសធំមានស័កធំបាទបាទមានយុសមានស័កមានបុណ្យធំដុំបាទក្រន់តែយើងនឹងមានពេលយើងទៅបញ្ជាន់លោកតាអគីណេតពិសេសអគីណេតមើលថាតើល្អាងកាជឿនឹងមានអីខ្លះមានអីខ្លះបាទបាទប៉ុន្តែលើដំណឹងមកថាមានស្ដាច់ពោះវែកកបីនឹង2ខ្មៅខ្មៅធំហ្នឹងចក្រឹងទៀតនោះណាអេខ្ញុំអត់ដឹងទេក្រន់តែចក្រឹងទៀតមកគូហ្នឹងមិនធម្មតាទេហ្នឹងហើយនៅហ្នឹងណាបាទបាទបាទបើធ្លាប់មានប្រវត្តិលើយ៉ាងម៉េចបានថាអញ្ចឹងនិយាយទៅវាចាស់ចាស់គាត់ចេះតគ្នាប្រាប់អញ្ចឹងណាថាមិនថាពីមុនមកឥឡូវទេចង់និយាយថាជួនកាលអ្នកបើកឡានរត់តាក់ស៊ីអីឃើញវាឆ្លងកាត់ផ្លូវអញ្ចឹងណាគាត់ឈប់ឲ្យទៅអញ្ចឹងទៅទៅផុតបានក៏ទៅអញ្ចឹងទៅអញ្ចឹងបាទប៉ុន្តែធំសាឃើញណាតែវាធំធំបាទមិនវាមកអាធំដែលខ្ញុំនិយាយប៉ុណ្ណាដងវាអត់នេះទេច្រើនអាប៉ុនកាផ្លូវហើយខ្មៅ6 7ម៉ែត្រអីនោះណា6 7ម៉ែត្របាទភាសាឃើញណាហ្នឹងហ៎បាទអញ្ចឹងបានគេហាមថាយើងអត់ឲ្យចូលទេបាទយើងអីមិនឲ្យចូលកន្លែងនេះបើសិនជាម្នាក់ឯងក៏ព្រឺព្រួយមិនធម្មតាម្នាក់ឯងមានចូលទេបងហើយចូលមកព្រោះយើងប្រយ័ត្នមាត់ប្រយ័ត្នកដែរកុំឲ្យមាត់ប្រកែកប្រព្រួយបានទេព្រោះកន្លែងរបស់លោកអត់ទេមិញនឹងខ្ញុំនិយាយមាត់តូចមាត់ធំមិនថាធំអីទេក្នុងនងល្អទេបងមួយវាអត់មួយលពិលលពូចបាទបាទអញ្ចឹងសូមម្ចាស់ទឹកម្ចាស់ដីលោកអ្នកថែរក្សាក្នុងលហាងនេះនៅក្នុងភ្នំនេះលោកកុំយកទៅទុកបាទអីបាទបាទអញ្ចឹងណាកុំយកទៅជាចំណាប់ប្រមថាអូក្មួយនេះនិយាយចេះគឺគោលដៅគឺចង់រក្សាសវត្ថិភាពក្មួយបាទបាទថាក្មួយលពិលលពូចបន្តិចបាទបាទហើយតើពើក្មួយធ្លាប់ចុះលាងហ្នឹងច្រើនដងហើយបាទច្រើនដងហើយលាងនេះបើនិយាយឲ្យសាមញ្ញទៅគឺគេចូលទៅកើបអាយកាជីវកើបអាយកាជីវតែអ្នកកើបអាយកាជីវនេះគឺតលតែគ្នានឹងអដែងអត់លុយអត់កាក់ខ្លះណាស់បានហ៊ានចូលកើបបានចូលកើបព្រោះចូលទៅក្នុងការប្រថុយប្រឋានបងលាងនេះបងធ្លាប់ចូលម្ដងមកចូលពីខាងណាខ្ញុំចូលពីនោះខាងកើតនោះខាងលិចឈៀងខាងជើងនោះយើងចូលមកមកចេញចំច្រកធំនោះចេញឲ្យឡើងរួយតែធំនោះឡើងមកតាមនោះឡើងរួយតែបងចេញតាមបាទឡើងមកលូនចេញតាមនោះមកវិញហើយមានប្លង់ទៅលាងវាច្រើនមានតូចមានធំអញ្ចឹងបងយើងធ្លាប់ឡើងចូលលាងណាចេញលាងណាយើងមកតាមនោះវិញអត់ហ៊ានទៅអាផ្សេងឯងខ្លាចវាខុសផ្លូវអញ្ចឹងណាចេះដើរលូនមិនតែរូងនេះមិនទូចទេអត់ទូចទេបងមកភ្នំនេះគឺរូងទាំងអស់ហើយរូងទាំងអស់តូចធំឯងមានទាំងអស់មកមកយើងចូលទៅវាញើធម្មតាទេអារម្មណ៍យើងចូលអត់តែចូលយើងវាខ្លាចអារម្មណ៍យើងខ្ញុំស្គាល់អាងមួយនៅខាងណោខ្ញុំឃើញវាជ្រៅយ៉ាងអីម៉ាក់និយាយថាកុំអោចូលប្រយ័ត្នអាចចូលទៅក្នុងទៅមានសត្វអីផ្សេងផ្សេងគាត់កុំអោយទៅលេងចិត្តចិត្តអាងហ្នឹងស្រាប់ចូលងាប់ហើយណាស់ដាងនៅខាងណាខាងណោខាងណោវិញនៅវិញស្រាប់អ្នកមកអងស្រាក់នៅសរដំណូអូគេឲ្យយកវ៉ាន់យកដែរយកមកជួយទីងលើកឡើងវិញជួយទីងអូចឹងខ្លួនឯងក៏មាត់លពិលលពូចលឿហ្នឹងហើយពូខាងនេះគឺខាងកើស្គៀលខាងដើរឆ្ងល់បាទខាងមួយហុងនេះនោះនេះហ្នឹងផ្លេចឆ្លោយចឹងក្រោយបញ្ជាក់បងប្អូនថាលាងនេះគឺមាន
អឺបងធំខាងវែងវែងនោះ2បាទ2នៅថែរសានៅក្នុងខ្លាំងនេះបាទខ្ញុំដោយសារខ្ញុំមកក្នុងដំណងល្អទេបើមកក្នុងដំណងក្រោះក៏ខ្ញុំអត់ហ៊ានមកដែរបងប្អូនបាទបាទអឺគេមិនមែនឃើញម្ដងម្កាលគេឃើញញឹកញាប់អញ្ចឹងបងឃើញញឹកញាប់បាទឃើញញឹកញាប់ហើយល្អាងនេះគឺជ្រៅញ៉ែរុញ៉ាយខ្វាត់ខ្វែងរុនខ្វាត់ខ្វែងសំខាន់ណាមកណីទេហើយនេះយកមានយកពិលយកភ្លើងមកអត់ទេយកមកតែបងយកដែរបាទយកមកតែមើលមើលសាក់ជីវាយជិះមើលបងលឺប៉ុណ្ណាបាទយកបាទទុកចូលហើយទុកចូលហើយបាទសាណែបងចូលបានណាចូលបានមានស្អីខ្លះបងប្អូនហើយបាទចាំយើងទៅដិតរៀបមើលអស់នេះយ៉ាស្អីគេនោះពុំមកប៉លពតជើងនេះមិនមែនអ្នកចូលអីញ៉ែញ៉ាយគេទេអញ្ចឹងយើងទៅសុំផ្លូវយើងទៅសែនឡៃលោកតាសិនណាបាទទៅសែនឡៃលោកតាហ្នឹងហើយមុននឹងទៅលៀមត្រឡប់យើងចូលភ្នំទោះបីជាយើងដឹងថាការសែនព្រេងនេះមិនមែនជាវិធីត្រឹមត្រូវល្អហើយវាមិនមែនបានប្រយោជន៍ប៉ុន្តែធម្មតាយើងដើរកាត់មុខផ្ទះគេបាទយើងត្រូវចូលក្នុងផ្ទះគេក៏យើងស្រែកប្រាប់ដែរចាស់ផ្ទះរុកចាស់ផ្ទះរុកចាស់ចូលហ្នឹងហើយសូមចូលទៅបានសេចក្តីសុខក្នុងសុបាយបាទបើនៅក្នុងភូមិនៅក្នុងស្រុកលោកថាយ៉ាងហោចណាស់ក៏ម្ចាស់ផ្ទះគេអត់ប្រអើឆ្កែអត់ប្រអើឆ្មាដែរណាគេហៅមកឲ្យគេដើរឆ្លងកាត់ទៅឆ្លងកាត់ទៅហើយយើងនៅឲ្យស្ងៀមទៅបាទអញ្ចឹងមកក្នុងលាអាងភ្នំមានអ្នកថែរក្សាក៏យើងប្រាប់ដែរបាទបើសិនជាអស់លោកអ្នកដែលនៅក្នុងហ្នឹងណាបងបាទបាទធំក្លិនដឹងថាអូនេះក្លិនមនុស្សក្លិនសត្វលោកបាទបាទគ្រាន់តែចុះមកដិតចូលនៅក្នុងលាអាងហ្នឹងទេក៏លោកអញ្ជើញទៅនៅកន្លែងលោកឲ្យមានក្តីសុខទៅបាទបាទបាទនឹងហើយកូនចៅអត់មានគោលបំណងចង់បានស្អីទេបាទបាទអញ្ចឹងយើងទៅណាបងយើងទៅសែនលោកតាសិនទៅសែនលោកតាសិនទៅចាំយើងសុំតាចាំយើងចុះចូលបាទបាទចាំមើលប៉ុណ្ណឹងចុះបងបាទបាទបាទ